បាទខ្ញុំបានមកបន្តិចបាទអរគុណបងប្អូនចាស់មែនទែនបាទថ្ងៃនេះខ្ញុំបានមកមានប្រម៉ូសិនពិសេសបាទគឺ F8 និង F9 បាទនឹងមានប្រភេទបាទតម្លៃពិសេសជូនដែរនេះគឺ F8 បាទនៅដៃខ្ញុំនេះបាទ F8 នេះគឺមានពណ៌ក្រហមបាទពណ៌ទឹកសមុទ្រពណ៌បៃឆ្វាយពណ៌ខៀវស្រាហើយនឹងពណ៌ប្រាក់ហើយក៏មានពណ៌ខ្មៅដែរបាទចំពោះ F8 បាទខ្ញុំបានផ្ដល់ជូនត្រឹមតែ$175និង $185មានឆ្នាំងសាកកាស skin zoom និងថែមជូនមក power bank 20000 mAh មកពីហាងខ្ញុំបានមាញ់តិច smartphone តែម្ដងធានាជូនដល់តែមួយខែនឹងភ្ជាប់ជាមួយការធានាជូននេះក៏មានតម្លៃពិសេសសម្រាប់បងប្អូនមកតែងតែចូល share មក line នៅក្នុង page ខ្ញុំបានអញ្ចឹងបាទ model នេះបាទទម្ងន់វា157 gram ឆ្នាំផលិត2018និង RAM 4G 64G ប្រភេទបាទ chipset Exynos សម្រាប់បងប្អូនត្រូវការលេង game បាទឬក៏ត្រូវការប្រើប្រាស់បាទ model នេះក៏មានថ្មបាទបាន 3000 mAh កាមេរ៉ាខាងក្រោយ 2.10 megapixel selfie 8 megapixel និងមានបាទប្រភេទសាកថ្ម Thai C fast charge បាទមានការពារជំរាបទឹកមកបាទបាទ IPS បាទ68និងប្រភេទ model នេះមាន eye scanner និងប្រភេទ F8 នេះបាទលក់ឲ្យត្រឹមតែ$175និង$185 full set សម្រាប់បងប្អូនដែលចង់បានតម្លៃ$165ក្នុងការ live ក៏មានតម្លៃពិសេសជូនដែរបាទ model នេះគឺលក់តែ$165ទេស្ទើរបន្តិចបន្តិចទេបាទតែมันមានដានឬក៏ខូចទេបាទសឹងតែមើលមិនឃើញទៅហើយបាទប្រភេទ model នេះគឺ A ដកបាទ165 175និង$185 full set តែម្ដងអញ្ចឹងខ្ញុំបានលក់តម្លៃពិសេសនេះសម្រាប់បងប្អូនក្នុងឱកាសបាទប៉ុនបាទជុំប៉ុននៅថ្ងៃស្អែកនេះគឺថ្ងៃស្អែកខែខាងមុខនេះបាទគឺល្អមែនតែនតែម្ដង F8 នេះ175 185ចាំអីទៀតកុំភ្លេចចូលជាវទាំងអស់គ្នាបាទនឹង F9នឹងមានកាដូពិសេសសម្រាប់បងប្អូនដែលត្រូវការបាទគេហៅថាត្រូវការប្រើប្រាស់ឬក៏បងប្អូនត្រូវការបាទយកទៅលេងផ្សេងផ្សេងគឺល្អប្រើបាទប្រភេទ model F9 នេះ F9 នេះគឺ RAM 4បាទ 64G របស់កូរ៉េមានច្រើនពណ៌បាទមានពណ៌ Gold បាទពណ៌ស្វាយពណ៌ខៀវនិងពណ៌ខ្មៅបាទចំពោះតម្លៃបាទផ្ដល់ជូនត្រឹមតែ210និង230ដុល្លារប្រភេទ model នេះអេក្រង់ Super AMOLED RAM 4និងបាទកម្រាស់វាបាទ7.7 បាទមីលីម៉ែត្រនិងប្រភេទ model នេះក៏អាចលេង game បាទស្រួលប្រើដែរនឹងមិនងាយចម្លងកម្ដៅទេថ្មបាន 3000 mAh ប្រភេទកាមេរ៉ាខាងក្រោយមានមួយគ្រាប់210 megapixel និងខាងមុខ selfie 8 megapixel និងអង្គចងចាំបងប្អូនបាទដល់តែ 9G និងបាទអង្គទឹកទំនៃបាទដល់តែ 64G អញ្ចឹងតម្លៃសមរម្យស្រួលប្រើលក់ឲ្យត្រឹមតែ210ដុល្លារនិងស្អាតដូចថ្មីត្រឹមតែបាទ230ដុល្លារទេអញ្ចឹងតម្លៃនេះគឺ special ជូនសម្រាប់បងប្អូនទៅហើយចំពោះ F9 មានគ្រប់ពណ៌ជូនខ្មៅមានពណ៌ខៀវនិងពណ៌ស្វាយបាទអញ្ចឹងតម្លៃពិសេសជូនចំពោះ F9 នេះហើយខ្ញុំបាទក៏មានប្រភេទមក RG ដែរបងប្អូនបាទដែលមានតម្លៃពិសេស RG បាទ V G4 បាទលក់ឲ្យតែ $45-$55មានឆាងស្អាតស្អាតមួយមួយសេតតែម្ដងបាទនឹងប្រភេទមក model នេះគឺគេហៅថា RG H-Screen បាទ RG H-Screen នេះតម្លៃត្រឹមតែ$36និង $40ទេបាទ$36 $40 RAM 2 16G ឆ្នាំផលិតដូចដល់2017ឯណោះបាទល្អប្រើត្រឹមតែ3ជាងទេនិងប្រភេទបាទ S7 S7 នេះនៅមិនសល់ច្រើនទេបងប្អូនបាទ S7 នេះ RAM 4 32G ល្អប្រើបាទលក់ឲ្យបាទត្រឹមតែ$97និង$105ទេបាទ$97 $105មានគ្រប់ពណ៌មាន Gold មានស្វាយមានគោមានឈូកមានខ្មៅហើយនឹងមានពណ៌ប្រាក់តានាជូនថានៅស្អាតតែម្ដងចំពោះតម្លៃ$97នេះបាទចំពោះប្រភេទ Samsung S7 RAM 4 32G បាទនឹងប្រភេទមួយទៀតគឺ G3 បាទ G3 នេះគឺលក់ដាច់មែនតើតែម្ដងបាទ G3 នេះលក់ឲ្យបងប្អូនតែ$35និង $40ទេបាទ35 40ស្អាតបងបាទ RAM 3G 32G កូរ៉េ SIM 1ស្អាតល្អប្រើខ្ចីញញតែម្ដងអត់តមានអ្នកប្រើទេ
តម្លៃនេះមានតែនៅខាងខ្ញុំបានទេបាទ3545ចំពោះ promotion បាទមុនឱកាសបាទភ្ជុំបិណ្ឌនិងប្រភេទមួយទៀតគឺជីសិចបាទជីសិចនេះក៏តម្លៃល្អដែរជូនបងប្អូនបាទហើយជីជីសិចនេះគឺ RAM 464G និង RAM 432G ឆ្នាំផលិត18សម្រាប់បងប្អូនចង់បាន2017ក៏មានដែរបាទ RAM 464បាទចំពោះ18គឺមានពណ៌ទឹកសមុទ្រហើយនិងពណ៌ Gold ចំពោះបាទ2017បាទគឺមានពណ៌សហើយនិងពណ៌គេហៅថាពណ៌ទឹកផ្ទៃមេឃបាទអញ្ចឹង RGB Switch លក់ឲ្យតែ $85 ទេស្អាតដូចថ្មីសម្រាប់បងប្អូនដែលចង់បានបាទ Full Set ឆ្នាំងសាក់កាស Skin Chrome នឹងមានការធានាជូនមួយខែ$95 RGB Switch ល្អមែនទែនតែម្ដងតម្លៃនេះសម្រាប់បងប្អូនត្រូវការក៏អាចប្រើប្រាស់បាទទលំទលាយដែរដោយសារ RAM វា4ហើយនឹងបាទសម្រាប់ផ្ទុកអិនធឺណិតវាដល់តែ32និង64អាចលេងហ្គេមអាមសេរីមិនមានការតាក់ឬក៏បាទរអាក់អួរត្រង់ចំណុចណាទេកាមេរ៉ាបាទមានដល់តែ2គ្រាប់ច្បាស់មែនតើណាម្ដងនិង selfie 8មេហ្គាពិសេសសម្រាប់នេះ model នេះក៏មានសាកថ្ម Type C បាទ flash charge និងប្រភេទបាទតម្លៃគឺល្អបាទ8595ចំពោះ RGB Switch តានេះជូនថាល្អប្រើកុំភ្លេចមក model នេះ RGB Switch នេះល្អមែនតើហើយនឹងមានសាកថ្ម Type C និយាយរួមមកកប់សេរីចំពោះ RGB Switch ខ្ញុំ recommend ឲ្យបងប្អូនប្រើ model នេះជាចាំបាច់សម្រាប់បងប្អូនដែលមានថវិកាក្រោម100សល់$5ទៅវិញសម្រាប់ចង់បានស្អាតនិងមានតម្លៃ80-85ក៏មានតាមប្រភេទបាទទូរស័ព្ទនិង model នេះក៏ថែមតាឆាងសាកមួយទេសម្រាប់បងប្អូនចង់បាន full set តម្លៃ95នេះតានាជូនមួយខែនឹងមានកាដូពិសេសជូនហើយតម្លៃតានាថាល្អហើយស្អាតដូចថ្មី95បាទអញ្ចឹង RGB Switch មានដូចទៅហើយនិងប្រភេទ model ដែលចុងក្រោយដែលខ្ញុំបង្ហាញជូនបងប្អូននេះគឺបាទ Q Switch បាទ Q Switch នេះលក់ជូនបងតម្លៃតែ $50-$55 ទេ Q Switch នេះចុងក្រោយគេឲ្យបង RAM 3G 32G Across កសំទោស i scanner និងតម្លៃពិសេស brand RGB បាទលក់តែ $50ទេខ្ញុំបានមិនតិចកុំភ្លេចចូល share បាទវីដេអូនេះអ្នកនាងខ្ញុំបាននឹងជួយយើងធ្វើកាដូពិសេសជូនបងប្អូនបន្ថែមទៀតកុំភ្លេចជួយតាមដាននិងចុច share វីដេអូទាំងអស់គ្នាផងខ្ញុំបានមិនតិចអរគុណជួបគ្នានៅវីដេអូក្រោយ